ឥឡូវយើងវាចាប់អារម្មណ៍រឿងរ៉ាវសំខាន់មួយទៀតតាក់ទងទៅនឹងដោយមិនរាប់បញ្ចូលចំនួនពុនគួយនិងពុនដាខេត្តក្រចេះរកចំនួនសុយសាពីវិស័យរ៉ែបានជាង7លានដុល្លារនៅ9ខែចុងក្រោយនេះអាដាមកែវរតនៈរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានចាត់ទុកខេត្តក្រចេះជាខេត្តដ៏មានសក្តានុពលលើការនាំចេញធនធានរ៉ែផលិតផលកសិកម្មនិងកសិឧស្សាហកម្មមួយទៅកាន់ប្រទេសវៀតណាមនិងទីផ្សារអន្តរជាតិក្រន្តែវិស័យរ៉ែមួយខេត្តនេះអាចរកចំណូលសុយសាបានរហូតដល់ទៅជាង7លានដុល្លារនៅក្នុងរយៈពេល9ខែចុងក្រោយនេះដោយចំណូលនេះមិនគិតពីចំណូលពន្ធគយនិងចំណូលពន្ធដានិងអាកបផ្សេងៗទៀតនោះទេបើតាមការអាងរបស់ថ្នាក់នំរូបនេះតាមរយៈអាជីវកម្មក្នុងវិស័យធនធានរ៉ែនៅក្នុងខេត្តក្រចេះនេះបានជួយបង្កើតការងារធ្វើជូនប្រជាពលរដ្ឋជិត3000កន្លែងស្របពេលដែលកម្ពុជាមានទឹកដៅបង្កើនការវិនិយោគលើវិស័យរ៉ែនេះបន្ថែមទៀតផងដែរបើនិយាយពីវិស័យធម្មពលវិញមកទល់ពេលនេះការប្រើប្រាស់ធម្មពលអគ្គិសនីនៅក្នុងខេត្តក្រចេះបានកើនឡើងដល់48មេហ្គាវ៉ាត់បើធៀបទៅនឹង3មេហ្គាវ៉ាត់នៅត្រឹមឆ្នាំ2014ដើម្បីជ្រាបកាន់តែច្បាស់សូមស្ដាប់ការលើកឡើងរបស់អាដាមកែវរតនៈដូចតទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលយើងបន្តរុញកំណើននៃការនាំចេញដល់កាចេះនេះគឺនាំចេញថ្មទៅវៀតណាមទៅទីផ្សារពិភពលោកកាត់តាមវៀតណាមយើងនាំស្វាយចន្ទទីនាំចេកនាំដំឡូងលក្ខនឹងលក្ខដូច្នេះហើយបានជាកំណើនផ្នែកកសិឧស្សាហកម្មនិងធនធានរ៉ែដែលយើងកែច្នៃយកចេញនេះមានកំណើនគួរឲ្យកត់សម្គាល់ហើយគាត់ថាធនធានរ៉ែមួយមុខចាប់ពីខែតុលាឆ្នាំ2023មកដល់7ខែឆ្នាំ2024នេះគឺមាន7លានដុល្លារជាងរួចទៅហើយបើនិយាយទៅពីសួយសានេះមិនតន់គិតពីចំណូលពុនកយចំណូលពុនដានិងអាកបផ្សេងផ្សេងទៀតទេហើយនៅខេត្តកាចេះនេះគឺគ្រាន់តែអាជីវកម្មធនធានរ៉ែនេះយើងបង្កើតបានការងារជិត3000កន្លែងឲ្យបងប្អូនប្រជាពលរដ្ឋយើងហើយថ្ងៃមុខទៀតយើងនឹងបង្កើនការវិនិយោគលើវិស័យនេះទៀតដើម្បីបង្កើនការងារក៏ដូចជាលើកតម្កើងនៅជីវភាពរបស់ប្រជាពលរដ្ឋខេត្តកាចេះ